បាទជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនអរគ្នាបាទបងប្អូនជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនមកថ្ងៃនេះដែរបងប្អូនមកយើងត្រូវនៅថ្ងៃទី6ខែ4ឆ្នាំ2025បាទថ្ងៃហ្នឹងបងប្អូនមកគឺខ្ញុំបានពំនាំតម្រុយច្បាស់ច្បាស់បច្ចេកជូនពុកម៉ែបងប្អូនលេងកំសាន្តទៀតហើយបងប្អូនដែលបានមើលតម្រុយរបស់ admin បាទបងប្អូនកុំភ្លេចជួយចុចមេដៃក៏ដូចជាជួយចុចសញ្ញាជាបងប្អូនអរគ្នាបាទហើយបងប្អូនដាក់រូបសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីរាល់ថ្ងៃអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនមកយើងកុំឲ្យខាតពេលវេលាយូរយើងប្រៀបធៀបលទ្ធផលកាលពីម្សិលមិញថ្ងៃទី5បងប្អូនបាទបងប្អូនបាទនេះគឺជាលទ្ធផលកាលពីម្សិលមិញបងប្អូនបាទគឺបានចូលចំតែម្ដងបងប្អូនអរគ្នាបាទគឺដូចដែលបងប្អូនឃើញបងប្អូនបាទបើនិយាយទៅបងប្អូនបាទគឺខ្ញុំបញ្ជាក់បងប្អូនបាទគឺម្សិលមិញហ្នឹងថ្ងៃទី5ខ្ញុំបញ្ជាក់បងប្អូនថាខ្ទង់កៅហ្នឹងគឺល្អម៉ោង4ខ្លាំងតែម្ដងបងប្អូនបាទគឺយើងបានចូលម៉ោង4កន្លះបងប្អូនអរគ្នាបាទបានចូលប៉ុស្តិ៍សេបាទចំប៉ុស្តិ៍សេតែម្ដងបងប្អូនអរគ្នាបាទគឺហេងមែនទេបងប្អូនមកហេងមែនទេបាទបើសិនជាបងប្អូនដែលគិតយកទៅបុកបងប្អូនមកម៉ោង4កន្លះដឹងតែគ្រប់ទឹកតែម្ដងបងប្អូនអរគ្នាបាទបានចូលទាំងលេខអូទាំងលេខក្របបងប្អូនអរគ្នាបាទគឺហេងមែនទេបាទចំណែកឯពេលយប់បងប្អូនអរគ្នាពេលយប់ខ្ញុំថាល្អខ្ទង់20បាទគឺយើងបានចូលខ្ទង់20ទៀតអញ្ចឹងបងប្អូនតែគិតតែលេខបុកអត់ត្រូវបងប្អូនមិនឲ្យបុក23 24ចេញ21វិញអញ្ចឹងបងប្អូនមកចេញ21វិញបាទគឺស្ដាយបងប្អូនមកចេញ21យើងបានចូលតែលេខអូអញ្ចឹងបងប្អូនមកពេលយប់បាទបើនិយាយទៅលេខលទ្ធផលផ្សេងវិញគឺហេងតែម្ដងបងប្អូនមួយថ្ងៃហ្នឹងដឹងតែហេងទៀតហើយបងប្អូនអរគ្នាបាទថ្ងៃហ្នឹងបងប្អូនបាទគឺខ្ញុំមានបញ្ជាក់លេខច្បាស់ទៀតបងប្អូនបាទស្រាប់ថ្ងៃទី6បងប្អូនបាទបងប្អូនអាចយកទៅផ្សងសំណាងបានស្រាប់ថ្ងៃទី6មានបញ្ជាក់លេខច្បាស់ទៀតបាទហើយបងប្អូនដែលបានមើលតម្រុយរបស់ admin បាទបងប្អូនតាមដានពីដើមរហូតដល់ចប់ទៅបងប្អូនអរគ្នាបងប្អូននឹងទទួលបានលេខល្អលេងអញ្ចឹងបងប្អូនបាទលេខល្អលេងបាទគឺខ្ញុំមានបញ្ជាក់លេខល្អល្អជូនបងប្អូនបាទហើយបងប្អូនមិនបាច់មើលខាមើលអីទេបងប្អូនអរគ្នាហើយបងប្អូនដែលបានមើលហើយបងប្អូនកុំភ្លេចជួយចុចសញ្ញាជាម្នាក់មួយផងបងប្អូនបាទគឺខ្ញុំសូមបងប្អូនថាប៉ុណ្្នឹងឯងបងប្អូនចុចសញ្ញាជាទៅបងប្អូននឹងទទួលបានវីដេអូតម្រុយថ្មីថ្មីក៏ដូចជាលទ្ធផល live លទ្ធផលរាល់ថ្ងៃអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនបាទគឺខ្ញុំសូមលុបថ្ងៃចាស់អញ្ចឹងបងប្អូនបាទលុបថ្ងៃចាស់ជូនថ្ងៃថ្មីឲ្យបងប្អូនលេងតែម្ដងបងប្អូនបាទបងប្អូនបាទថ្ងៃហ្នឹងនឹងតែហេងទៀតហើយបងប្អូនបាទស្រាប់បងប្អូនក៏លេងក្នុងតម្រុយបងប្អូនបាទនឹងតែហេងទៀតហើយបងប្អូនបាទអញ្ចឹងបងប្អូនបាទយើងដាក់លទ្ធផលជូនតំណងភ្លេចដងថ្ងៃទីបងប្អូនគ្នាបាទជាស្រ័យយើងនឹងត្រូវថ្ងៃទី6បងប្អូនបាទចំណែកលេខបុកបងប្អូនបាទលេខបុកយើងមាន78 79 56 57បងប្អូនបាទ56 57ចំណែកលេខអូយើងមិនខុសពីឆ្ងាយទេបងប្អូនបាទយើងអូ7ហើយនិងអូ5ហ្នឹងហើយបងប្អូនបាទអូ7ហើយអូ5បងប្អូនបាទលេខ A B C D បងប្អូនបាទចំណែក3លេខបងប្អូនបាទ3លេខ3លេខយើងអត់សូវកាក់កបសោះបងប្អូនបាទមួយរយៈនេះយើងមាន789ហើយនឹង675បងប្អូនអរគ្នាបាទយើងមាន789 675បើនិយាយទៅពីរលេខស្អាតជាងបងប្អូនបាទលេខ78 79 56 57ហើយអូខ្ទង់7ហើយនឹងខ្ទង់5គឺលេខនឹងស្អាតតែម្ដងបងប្អូនបាទស្អាតស្អាតចែតែម្ដងបងប្អូនបាទគឺល្អល្អម៉ោង4កន្លះបើនិយាយទៅគឺថ្ងៃហ្នឹងគឺខ្ញុំគិតថាល្អម៉ោង4កន្លះទាំងពីរខ្ទង់តែម្ដងបាទទាំងខ្ទង់7ហើយនិងខ្ទង់5បងប្អូនលេងម៉ោង4កន្លះផងបងប្អូនបាទបងប្អូនលេងម៉ោង4កន្លះទាំងពីរទៅបងប្អូនបាទហើយយប់បងប្អូនតាមដែរបងប្អូនយប់តាមដែរលេខហ្នឹងដឹងតែល្អដឹងតែចាញ់តែម្ដងបងប្អូនបាទលេខហ្នឹងទាំងលេខអូសទាំងលេខក្របបាទបងប្អូនអាចយកទៅផ្សងសំណាងតាមហ្នឹងណាបងប្អូនអរគ្នាបាទគឺល្អម៉ោង4កន្លះយប់បងប្អូនលេងផងបងប្អូនអរគ្នាបាទតម្រុយគឺបានចែកជូនពុកម៉ែបងប្អូនរួចរាល់ហើយបាទសូមឲ្យបងប្អូនយកតម្រុយរបស់ admin ទៅបាទសូមឲ្យសំណាងល្អហេងហេងទាំងគ្នាបាទហើយក៏ជាចុងក្រោយអរគុណច្រើនសម្រាប់បងប្អូនដែលគិតតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទជូនពរឲ្យបងប្អូនផ្សងសំណាងលេខណាឲ្យត្រូវលេខហ្នឹងបងប្អូនបាទព្រោះអីយើងគៀកចូលឆ្នាំហើយបងប្អូនអរគ្នាបាទយើងយកលុយលេងឆ្លងឆ្នាំទាំងអស់គ្នាបងប្អូនបាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងឯងបាទហើយក៏អរគុណច្រើនបងប្អូនអរគ្នាបាទបាយបាយពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃទី ថ្ងៃទី7បងប្អូនមកជួបខ្ញុំសាជាថ្មីម្ដងទៀតបងប្អូនបាទ។